អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនាំគ្នាចាប់អារម្មណ៍ព្រៀនកូនខ្មែរម្នាក់នេះមកស្រដៀងទៅនឹងរស់សមាជិក Blackpink ណាមានការផ្ញើផ្អើលមួយក្នុងគណនី Facebook ដែលមានឈ្មោះថា Kongji Tata ដែលពិតជាធ្វើឲ្យអ្នកគាំទ្រវិស័យ K-pop បានផ្ទុះការចាប់អារម្មណ៍ជាខ្លាំងជាមួយនឹងមុខមាត់ស្រដៀងរបស់នាងទៅនឹងសមាជិកចម្រៀងនាំមុខនៅក្នុងក្រុម Blackpink គឺនាង Rose យោងតាមរូបសញ្ញាដែលក្មេងស្រីមួយរូបនេះបានបង្ហោះជាហោហែមិនត្រឹមតែមានសម្រស់ស្រស់ស្អាតនោះទេប៉ុន្តែទម្រង់មុខភ្នែកមាត់និងការផាត់មុខរបស់នាងជាពិសេសនោះនៅពេលនាងសើចអាចនិយាយបានថា នាងស្ទើរតែដូចសមាជិកតារាចម្រៀងស្រីក្នុងក្រុម Blackpink ទៅហើយយ៉ាងណាមិញក៏មានមហាជននិងអ្នកគាំទ្រ Blackpink បានចូលបញ្ចេញមតិក្នុងរូបភាពរបស់នាងជាពិសេសនោះបានទទួលការកោតសរសើររាប់មិនអស់ពីថ្មីដៃក្នុងការផាត់មុខរបស់នាងបែបរសនិយមខេផប និយាយថាមិនសូវដូចប៉ុន្មាននោះទេចំណែកប្រិមិត្តវិញយល់យ៉ាងណាដែរចាកូនខ្មែរយើងរូបនេះពិតជាមានមុខមាត់ស្រដៀងទៅនឹងតារាចម្រៀងរ៉ូដែលជាតារាចម្រៀង K-pop ដ៏ល្បីយើងឃើញថាគាត់ញញឹមកាន់តែដូចតែម្ដងជាទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនជាពិសេស fan K-pop តែម្ដងចាចុះចំណាយប្រិមិត្តវិញយល់យ៉ាងណាដែរតើដូចដែរឬទេសូមចុះបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា